អញ្ចឹងនេះគឺជា model ទស្សនៈទី1ដែលយើងធ្វើដំបូងគេផុតបាទហើយស្ថានភាពនៅពេលបច្ចុប្បន្នគឺយើងកំពុងតែដាំពេញប៉ោះ cherry បាទអញ្ចឹងទេសនាញ់នេះគឺជាប្រភេទទេសនាញ់កពើហាបាទដែលយើងបើកមកខាងលើហើយខាងក្រោមហ្នឹងវាបិទចិត្តបាទអញ្ចឹងក្នុងចំណោមទេសនាញ់របស់យើងអស់គឺ model ទេសនាញ់នេះហើយនឹង model ទេសនាញ់នេះដូចគ្នាបាទអញ្ចឹងតកតងទៅលើកម្ពស់រោងទេសនាញ់របស់យើងគឺខ្ពស់បាទខ្ពស់ខាងគៀននេះសសរគៀននេះបាទសសគៀននេះគឺ1ម៉ែត្រ2អញ្ចឹងតឡើងទៅលើទៀតវាចូលខ្ទង់អស់2ម៉ែត្រ2តទៅលើទៀតវាចូលខ្ទង់អឺ3ម៉ែត្រចូលចិត្ត3ម៉ែត្រអីបាទហើយដល់ពេលសសរកណ្ដាលហ្នឹងកម្ពស់របស់វាគឺ4ម៉ែត្រកន្លះបាទអញ្ចឹងយើងឃើញថាវាខ្ពស់ល្អមែនតើបាទហើយខ្ញុំឲ្យបងប្អូនមើលឆ្អឹងរបស់យើងនៅខាងក្នុងបាទអញ្ចឹងទេសនានេះគឺយើងអាចនិយាយថាភាពរឹងមាំរបស់វាគឺវាស្ថានភាពរបស់វាគឺគួរសមដែរដូចបងប្អូនមើលអញ្ចឹងគឺយើងបង់បាញ់ដែកមកស្អាតបាទអញ្ចឹងគឺរឹងហើយក៏យើងមានធ្វើប្រដាប់ពយោពាក់ក្នុងការដាំពពួកប្រភេទបន្លែទ្រើងណាបាទដូចជាពេញប៉ោះអីដូចជា melon ដូចជាអីផ្សេងផ្សេងគឺយើងអាចដាំបានបាទដោយសារតែយើងមានពាក់ស្រាប់អញ្ចឹងគឺយើងអត់ចាំបាច់មកធ្វើលស័យអីញ៉ៃញ៉ៃនៅក្នុងរោងនឹងតទៅទៀតទេបាទអញ្ចឹងយើងក៏ប្រើខ្សែទាញទៅបានហើយបាទនឹងជាមុខទេសនាទី1បាទ ហើយនេះគឺជា model ទេសនាមួយទៀតបាទអញ្ចឹងប្រភេទនេះជាប្រភេទដំបូលបិទចិត្តបាទហើយអឺបងប្អូនឃើញចំហខាងលើបន្តិចណាហ្នឹងដោយសារតែយើងមិនមែនទុកទៅអីដោយសារតែស្បៃយើងខ្វះអញ្ចឹងដោយសារតែហ្នឹងយើងសាងសង់ខ្លួនឯងផងអញ្ចឹងយើងអត់ចាំបាច់បិទចិត្តក៏បានដែរយើងខ្ជិលបិទចិត្តបាទតែបើស្បៃយើងសាងសង់គឺយើងបិទចិត្តឲ្យបងប្អូនបាទហើយតេតងលើទេសនាមួយនេះគឺដំបូលបិទចិត្តដូចបងប្អូនឃើញអញ្ចឹងគឺបិទចិត្តបាទហើយក៏ថាពេលទេសនានេះគឺយើងមានបើកជាងតែអាមួយនេះដោយសារតែយើងអត់ទាន់បានលើកបើកជាងឲ្យបងប្អូនមើលទេអញ្ចឹងខ្ញុំឲ្យបងប្អូនចូលមើលស្ថានភាពខាងក្នុងនៃទេសនាមួយនេះបាទបាទអញ្ចឹងនេះគឺជាម៉ូទេសនាក្រោយបាទដែលយើងបានធ្វើការ design ក្រោយទៅយើងឃើញថាធ្វើប៉ុណ្ណឹងបាទគឺវាអាចនិយាយថារៀងឆ្លាស់កូនហើយក៏វាអាចការពារបញ្ហាខ្យល់បញ្ហាអីមួយចំនួនបានដែរអញ្ចឹងយើងអត់ចាំបាច់ទៅធ្វើការស្អីគេធ្វើការដាក់ឆ្អឹងច្រើនជាងនឹងទេយើងធ្វើអញ្ចឹងវារៀងស្រាលផងបាទហើយសម្រាប់ខាងយើងក៏យើងមានមិនត្រឹមតែដំឡើងទេសនាញ់ទេគឺយើងមានដំឡើងពាក់ព័ន្ធនឹងប្រព័ន្ធទឹកជូនបងប្អូនដូចគ្នាបាទហើយនេះគឺជាប្រព័ន្ធទឹកដែលយើងដំឡើងសម្រាប់ដំណាំពេញប៉ោះរបស់យើងបាទបងប្អូនឃើញបាទពេញប៉ោះរបស់យើងគឺមានសុខភាពល្អមែនតែនបាទអញ្ចឹងឲ្យបងប្អូនមើលមកត្រួសបាទហើយទេសនានេះគឺជាទេសនាដែលយើងទៅធ្វើហើយអញ្ចឹងយើងដាំដំបូងបាទយើងត្រាំស៊ូទៅកាពីស្មៅហើយបាទឃើញអញ្ចឹងគឺនេះជាពេញប៉ោះរបស់យើងបាទបើអាយុប៉ុណ្ណឹងគឺយើងចាប់ផ្ដើមត្រូវធ្វើការដើរបូតស្លឹករបស់វាហើយបាទដើរបូតស្លឹកក្រោមចោលបាទ OK ហើយនេះគឺជាខ្សែប្រភេទខ្សែនេះក៏យើងមានលក់ដែរសម្រាប់បងប្អូនដាំ melon ណាបាទអញ្ចឹង melon ក៏បានឬក៏ពេញប៉ោះនេះក៏បានដែរជារួមជាភេទណាំទ្រើងគឺយើងប្រើប្រភេទខ្សែហ្នឹងគឺវាមានភាពងាយស្រួលក្នុងការនៅពេលដែលយើងប្រមូលផលអស់ងាយស្រួលក្នុងការរើដោយសារតែអីវាខ្សែតែមួយអញ្ចឹងយើងគ្រាន់តែដកខ្សែតែខ្សែដែលយើងចងនឹងគល់ទៅយើងអាចហូតបានហើយអញ្ចឹងស្រួលប្រមូលដើមចេញបាទខ្សែនេះក៏យើងមានលក់ដែរសម្ភារៈទេសនាញ់ក៏យើងមានលក់ដែរតាំងពីស្បៃខៀវស្បៃម្លប់បាទកស៊ូ UV បាទហើយស្បៃហើយនឹងប្រភេទពពួកស៊ីឡាយនេះពពួកអាក្លឹបគៀបកស៊ូនេះគៀបស្បៃនេះក៏យើងមានលក់ដែរ ចឹងយើងមានទាំងសាងសង់គឺយើងមានទាំងលក់បាទហើយបើសិនជាបងប្អូនសាងសង់ទេសនាញ់ហើយបងប្អូនអត់អឺសូវមានជំនាញពាក់ព័ន្ធនឹងការដំឡើងប្រព័ន្ធទឹកយើងក៏មានសេវាកម្មក្នុងការដំឡើងប្រព័ន្ធទឹកឲ្យបងប្អូនទៀតបាទអញ្ចឹងយើងផ្ដល់ភាពងាយស្រួលមែនតើជូនទៅកាន់បងប្អូនបាទហើយមុននឹងបងប្អូនសាងសង់បើសិនជាបងប្អូនត្រូវការមកមើលផ្ទាល់សិក្សាផ្ទាល់បាទគឺបងប្អូនអាចធ្វើការមកមើល farm របស់យើងផ្ទាល់តែម្ដងបាទហើយបងប្អូនឃើញចឹងគឺខ្ពស់បាទ2ម៉ែត្រ2បាទខ្ញុំដាក់តែអត់ដល់ទេបាទនេះបាទខ្ពស់ជាងផ្ទះសំណាញ់ផ្ទះសំណាញ់ផ្សេងៗបាទអញ្ចឹងយើងសាងសង់ខ្ពស់បែបនេះទី1គឺវាជួយឲ្យស្រឡះល្អហើយក៏មានខ្យល់ច្រើនអត់សូវក្តៅបាទអាហ្នឹងគឺជាចំណុចមួយបាទហើយនៅពេលសាងសង់ខ្ពស់បែបនេះក៏យើងហ៊ានសាងសង់ដោយសារតែពាក់ព័ន្ធនឹងគ្រោងឆ្អឹងរបស់យើងគឺវាមានភាពរឹងមាំបានយើងហ៊ានសាងសង់ខ្ពស់បាទដោយសារតែយើងធ្លាប់មានបទពិសោធន៍ម្ដងពាក់ព័ន្ធនឹងផ្ទះសំណាញ់មួយនេះបាទនេះផ្ទះសំណាញ់ដំបូងគេដែលខ្ញុំបង្ហាញបងប្អូនមិញហ្នឹងផ្ទះសំណាញ់នេះបងប្អូនឃើញបែបនេះគឺជាផ្ទះសំណាញ់ដែលយើងបានធ្វើការសាងសង់វាឡើងវិញបាទដោយសារតែលើកមុនគឺខ្យល់បោកបាក់ខ្ទេចខ្ទីអស់ហើយបាទខាងត្បូងខាងលើអញ្ចឹងយើងកែតរៀបចំវាឡើងវិញអញ្ចឹងក៏យើងបានជា model ក្រុងឆ្អឹងផ្ទះសំណាញ់មួយនេះហ្នឹងបាទផ្ទះសំណាញ់នេះក៏ដូចគ្នាដែរបាទអញ្ចឹងយើងមាន3ផ្ទះសំណាញ់ដែល model ដែលអញ្ចឹងបិទចិត្តបាទហើយយើងកំពុងតែដាំពេញប៉ដូចគ្នាបាទហើយនេះជា model ផ្ទះសំណាញ់ផ្សេងមួយទៀតបាទប្រភេទយើងលើកជញ្ជាំងបាទនេះគឺជាប្រភេទ8លើកជញ្ជាំងអញ្ចឹងនេះជាស្ថានភាពនៅពេលបច្ចុប្បន្នគឺយើងកំពុងតែដាំមេឡិនបាទអញ្ចឹងសម្រាប់បាទឃើញផ្លែបាទប្រភេទផ្ទះសំណាញ់បែបនេះតាមពិតទៅគឺយើងអត់ចាំបាច់ក្នុងការជួយដំណើរម្ដងទេបាទអញ្ចឹងបងប្អូនឃើញមេឡិនរបស់យើងផ្លែច្រើនណាស់បាទចូលបងប្អូនមើលម្ដងទៅបាទបាទផ្លែវាកាន់ច្រើនបាទហើយយើងប្រភេទមេឡុននេះគឺយើងផ្ទះសំណាញ់នេះគឺយើងអត់ចាំបាច់ធ្វើការធ្វើដំណើរម្ដងឲ្យវាទេបាទដោយសារតែនៅពេលដែលវាចាប់ផ្ដើមផ្កាហ្នឹងគឺយើងធ្វើការបើកជញ្ជាំងបាទអញ្ចឹងដល់ពេលដែលយើងបើកជញ្ជាំងទៅគឺយើងអត់ចាំបាច់ជួយដំណើរម្ដងរបស់វាទេបាទនេះផ្ទះដាំមេឡិនបាទហើយទ្វាររបស់យើងក៏យើងមានលក្ខណៈខុសគ្នាដែរពីផ្ទះសំណាញ់ដទៃបាទអញ្ចឹងបងប្អូនឃើញទ្វាររបស់យើងគឺយើងមាន2ជាន់បាទទ្វារគឺបងប្អូនអាស្រ័យលើបងប្អូនចង់បានទេបងប្អូនអាចមើល model បានទ្វារយើងមានទ្វារដប់បាទហើយនឹងទ្វារ2ជាន់របៀបនេះអញ្ចឹងទ្វាររបៀបនេះដោយសារតែយើងធ្វើតម្រូវសម្រាប់ចូលគោយន្តឬក៏ mini trailer ចឹងយើងគ្រាន់តែប្រហើបបើកចូលមកគឺយើងអាចចូល mini trailer បានហើយប៉ុន្តែបើសិនបងប្អូនអត់ចង់បានប្រភេទនេះបងប្អូនចង់បានទ្វារពីទ្វារដប់ក៏បានដែរគឺយើងអាចសាងសង់ជូនបងប្អូនបានដែរបាទនឹងខ្សែបងប្អូនទេហើយនេះទីវាបាទដែលយើងកំពុងតែដាំពេញប៉ោះផ្កាឈូកបាទអញ្ចឹងអានេះម៉ូតផ្ទះសំណាញ់កពើ5បាទប៉ុន្តែវាមានបើកកញ្ចាំងបាទដល់ឡែកទៅតងទៅលើផ្ទះសំណាញ់មួយនេះទៀតគឺជាប្រភេទផ្ទះសំណាញ់ដែលយើងធ្វើការបិទចិត្តដូចគ្នាបាទតវបិទចិត្តហើយប្រភេទលើកញ្ចាំងដូចគ្នាបាទហើយស្ថានភាពរបស់យើងក៏យើងកំពុងតែដាំពេញប៉ោះ cherry ដែរបាទបងប្អូនឃើញផ្លែបាទច្រើនមែនតើបាទអញ្ចឹងខ្ញុំបើកទ្វារបងប្អូនមើលបង្ហាញបងប្អូនបន្តិចហើយខ្ញុំអត់ចូលទេដោយសារតែមិញខ្ញុំបានចូលផ្ទះមួយដែលវាមានបញ្ហាជំងឺបាក់តេរីវាអញ្ចឹងខ្ញុំអត់ចូលបង្ហាញបងប្អូនទេដោយសារតែការពីបញ្ហាឆ្លងបាទអញ្ចឹងផ្លែច្រើនគួរសមដែរបាទបិទបាទ ជាងនេះមួយបាទហើយនេះដូចគ្នាអញ្ចឹងគឺជាប្រភេទបិទចិត្តដូចគ្នាបាទហើយយើងមានវ័យជាងនេះគឺស្ថានភាពគឺយើងកំពុងតែដាំប៉េងប៉ោះ cherry ពណ៌លឿងបាទស្ថានភាពទេសនេះយើងប្រមូលផលយូរគ្រាន់ហើយបាទប្រមូលផលចូលជាងមួយខែនេះបាទជាងមួយខែហើយផ្ទះមួយនេះទៀតក៏ជាប្រភេទផ្ទះបាត់ចិត្តដូចគ្នាលើកញ្ចាំងបាទអញ្ចឹងខ្ញុំបង្ហាញបងប្អូនបន្តិចបាទតែតងទៅលើស្ថានភាពផ្ទះនេះបាទអញ្ចឹងលើកញ្ចាំងគឺយើងលើករបៀបហ្នឹងបាទយើងលើករបៀបហ្នឹងណាហើយពាក់ព័ន្ធនឹងការលើកញ្ចាំងនេះយើងលើកដូចជា7ទឹកបាទប៉ុន្តែបើសិនជាបងប្អូនសាងសង់គឺយើងនឹងសាងសង់ឲ្យបងប្អូនតម្លើងអាចដល់នឹង1ម៉ែត្រកន្លះបាទអញ្ចឹង1ម៉ែត្រកន្លះមានថាយើងលើកជញ្ជាំងឲ្យបងប្អូនបាន1ម៉ែត្រកន្លះទៅហើយនៅសល់ប្រហែលគឺយើងទុកទៅចំហទៅព្រោះកម្ពស់1ម៉ែត្រកន្លះគឺសត្វល្អិតមួយចំនួនគឺវាមានថាសត្វល្អិតមួយចំនួនគឺ limit របស់វា1ម៉ែត្រកន្លះហ្នឹងគឺវាហើរដល់ទេអញ្ចឹងបើសិនបងប្អូនដាក់ទៀបអញ្ចេះវាអាចនឹងមានសត្វល្អិតមួយចំនួនដែលវាអាចនឹងចូលបាទផ្ទះម្ដងក្រោយៗគឺយើងនឹងលើករៀងខ្ពស់ជាងនឹងទៀតបាទហើយយើងដាំប៉េងប៉ោះ cherry គឺងាយស្រួលបាទអញ្ចឹងតកតងទៅលើការលើកអញ្ចឹងនេះបាទបងប្អូនឃើញ30ម៉ែត្របាទវាមានភាពងាយស្រួលមែនតើក្នុងការលើកបាទហើយយ៉ាខ្ញុំតម្លាក់ចោលបងប្អូនមើលបាទគឺអត់តាំងទេធូរទេបាទបាទវាធូរបាទអញ្ចឹងយើងតម្លាក់បែបហ្នឹងមកហើយស្ថានភាពផ្ទះនេះគឺយើងដាំប្រភេទពពួកសណ្តែកបារាំងណាបាទសណ្តែកបារាំងហើយសណ្តែកបារាំងនេះដោយសារតែយើងវល់ខ្លាំងពេកគឺយើងអត់បានតាក់តែងមេឃពីក្រោមដល់ពេលយើងបានតាក់តែងមេឃពីក្រោមវាធ្វើឲ្យសណ្តែកហ្នឹងវាឡើងទៅលើហើយបានធ្វើការបែកមេឃវាស្តុបទ្រុបនៅខាងលើវិញហើយវាខ្ពស់បាទអញ្ចឹងទៅទៅលើប្រភេទពួកសណ្តែកបារាំងនេះតាមពិតយើងត្រូវធ្វើតាក់តែងមេឃវាតាំងពីក្រោមនេះដើម្បីវាបំបែកខ្នែងអញ្ចឹងដល់ពេលវាឡើងទៅលើទៅវាពេញល្អហើយវាអត់អាក្រក់មើលអញ្ចឹងវានៅក្រោមហើយដល់ពេលនៅលើឡើងស្ដុកបាទតែក៏យើងចាប់ដើមបានផលដែរបាទវាចាប់ដើមធ្លាក់ផ្កាធ្លាក់ផ្លែហើយសណ្តែកបារាំងនេះបាទហើយស្ថានភាពផ្ទះសំណាញ់អស់នេះគឺសុទ្ធតែស្ថានភាពដែលយើងដាំនៅក្នុងកំឡុងពេលដែលវាក្តៅបាទវាក្តៅខ្លាំងអត់មានប៉ុន្តែយើងឃើញថាការដាំដុះគឺយើងនៅតែបាននៅតែវានៅតែឡើងបាទដោយសារតែយើងធ្វើការបើកជះហ្នឹងបាទអញ្ចឹងខ្ញុំតម្លាក់បងប្អូនមើលបន្តិចបាទបាទហើយពាក់ព័ន្ធនឹងការបវ័យឡើងក៏វាអត់តឹងដែរបងប្អូនបាទគឺវាធូរមែនតើបាទហើយក្នុងករណីខែត្រជាក់អីបើសិនជាបងប្អូនអត់ចង់លើកជាងណាបាទគឺបងប្អូនគ្រាន់តែមានថាយើងคลิปវាចោលទៅអញ្ចឹងគឺទស្សនៈយើងគឺបិទចិត្តធម្មតាហើយបាទតែដូចខ្ញុំនិយាយអញ្ចឹងបើសិនបងប្អូនសាងសង់គឺយើងនឹងលើកអាហារជាងខាងក្រោមនេះឲ្យខ្ពស់ឲ្យបងប្អូនត្រឹមម៉ាក់កន្លះទៅដើម្បីការពារភេទពួកសត្វល្អិតមួយចំនួនបាទហើយដល់ពេលយើងបើកអញ្ចឹងបាទយើងងាយស្រួលក្នុងការសម្អាតរោងសម្អាតអីផ្សេងៗមែនតើបាទអញ្ចឹងបងប្អូនឃើញ30ម៉ែត្របាទអញ្ចឹងដុំរបស់វានេះគឺវាអាចលើកបាន200ម៉ែត្រណាបាទអញ្ចឹង200ម៉ែត្រក៏វាអាចលើករួចដែរបងប្អូនឃើញនេះធូរលើកឡើងគឺធូរមែនតើបាទ OK បាទធ្លាក់វិញមក OK ខ្ញុំបិទចិត្តវិញ OK អញ្ចឹងបន្ទាប់ពីយើងនេះហើយគឺគ្រាន់តែយើងយកអាដាច់ clip របស់យើងយើងមកដាក់ clip នៅនេះទៅវាជាប់ធម្មតាវិញហើយបាទហើយនេះគឺជា model ផ្ទះសំណាញ់មួយទៀតបាទរបស់យើងដូចគ្នាបាទជាប្រភេទអត្តសកដាលហើយស្ថានភាពក៏យើងកំពុងតែដាំពេញប៉ោះ cherry ដែរបាទបាទស្ថានភាពក៏យើងកំពុងតែដាំពេញប៉ោះ cherry ដែរ cherry ពណ៌ក្រហមបាទអញ្ចឹង ចឹងបងប្អូនឃើញថាប៉េងប៉ោះ cherry នេះវាទូចទូចដោយសារតែវាយើងដាំប៉េងប៉ោះទៅដាំណាហ្នឹងហើយទៅទៀតបានវាឡើងធំស្ដុកបាទចឹងប្រភេទផ្ទះនេះគឺជាប្រភេទផ្ទះអត់ស្រកដាលបើកជាងដូចគ្នាបាទយើងឃើញអាផ្ទះនេះធំស្រឡះបាទប៉ុន្តែពាក់ព័ន្ធនឹង problem របស់វាគឺយើងស្រាប់ការដាំថ្នាំត្រូវមួយចំនួនយើងពិបាកក្នុងការដែលយើងលើកត្រូវលើកអីចឹងណាបាទហើយស្ថានភាពផ្ទះបែបនេះក៏យើងអាចច្នៃបានច្រើនដែរបាទគាត់ថាវាមានបញ្ហាត្រង់នឹងមួយដែលថាតែយើងមានតម្រូវការដាំពេញប៉ោះត្រូវអញ្ចឹងយើងត្រូវរៀបចំអាត្រូវនឹងរៀងនេះហើយវារៀងទុនណាអត់រឹងដោយពួកហ្នឹងណាបាទអញ្ចឹងយើងក៏មាន model ទស្សនាមួយនេះដែរបាទប្រាប់បងប្អូនមើលដូចគ្នាអញ្ចឹងតកតងទៅលើស្ថានភាពទស្សនារបស់យើងគឺយើងធ្វើជាប្រភេទទ្វារដប់ទាំងអស់បាទអទ្វារពីរជាន់ទាំងអស់បាទទ្វារនេះភេទទ្វារនេះបាទដោយសារតែពីមុនយើងធ្វើទ្វារដប់ប៉ុន្តែវាពិបាកចូល mini trailer បាទអញ្ចឹងបងប្អូនមើលបាទ OK អញ្ចឹងអានេះគឺជា model ផ្ទះសំណាញ់របស់យើងបាទហើយបើសិនជាបងមានតម្រូវការក្នុងការសាងសង់ផ្ទះសំណាញ់គឺបងប្អូនអាចធ្វើការតំណតំណងមកកាន់យើងបានបាទហើយបើសិនបងប្អូនចង់មក visit ក៏យើងអាចជូនបងប្អូនមកធ្វើការ visit នៅចំការរបស់យើងបានដើម្បីបងប្អូនមើល model ផ្ទះសំណាញ់បាទហើយដូចគ្នាអញ្ចឹងដូចយើងនិយាយអញ្ចឹងគឺភាសាតែយើងមានបទពិសោធន៍ពាក់ព័ន្ធនឹងការដាំដុះនៅក្នុងទស្សនៈនេះគួរសមដែរអញ្ចឹងបងប្អូនអាចយកមកទៅជែកពិភាក្សាមួយយើងមុនធ្វើការសាងសង់បានបាទហើយដូចខ្ញុំនិយាយអញ្ចឹងបើសិនបងប្អូនអត់នេះទេក៏យើងមានលក់គ្រឿងទស្សនៈដែរបាទមិនថាកស៊ូមិនថាស្បៃមិនថាស៊ីឡាយគេបកស៊ូអីផ្សេងផ្សេងគឺយើងមានហើយប្រព័ន្ធទឹកក៏យើងអាចរៀបជូនទៅកាន់បងប្អូនបានដូចគ្នាបាទយើងក៏មានលក់ប្រព័ន្ធទឹកដែរបាទនេះជាប្រព័ន្ធទឹករបស់យើងយើងប្រការប្រើប្រាស់ជីរបស់យើងគឺយើង apply ទៅតាមនេះបាទទៅតាមទឹកបាទអញ្ចឹងគឺយើងលាយនៅក្នុងធុងហ្នឹងទៅហើយយើង apply បើជីចូលលាយមួយទឹកគឺស្រោចតែម្ដងបាទនេះគឺជាអ្វីដែលខ្ញុំចង់បង្ហាញជូនទៅកាន់បងប្អូនដោយបញ្ជាក់យើងមានសេវាកម្មមួយ complete ពាក់ព័ន្ធនឹងមិនថាទេសនាមិនថាពន្ធទឹកមិនថាលក់សម្ភារៈបាទអញ្ចឹងបើសិនបងប្អូនមានតម្រូវការបងប្អូនអាចមកពិសាឬក៏មកមើលទីតាំងរបស់យើងផ្ទាល់នៅចំការរបស់យើងនៅខេត្តកំពង់ស្ពឺបាទ OK អរគុណច្រើនសម្រាប់បងប្អូនដែលតាមដានទស្សនាវីដេអូនេះបាទអរគុណជម្រាបលា bye bye.